តែស្រាប់វេលាព្រឹកនេះខ្ញុំសូមលើកយកការខូចផ្លូវចំពោះកំណត់ផ្លូវជាតិលេខ5អគ្គិសនីលេខ258ទេតែចំណុចខ្ញុំបំផែកពីផ្លូវជាតិលេខ5ក្នុងឃុំពុទ្ធសាសស្រុកអូជ្រៅខេត្តបន្ទាយមានជ័យឈ្មោះទៅឃុំអូបៃចិនព្រំដែនកម្ពុជាថៃហើយផ្លូវនេះត្រូវតែស្ថាបនារួចនៅតាមឆ្នាំ2013នេះដែលជាជំនួយឥតសំណងរបស់ប្រជាជននិងប្រជាជនចិនតែម្ដងបាទផ្លូវនេះតាមការយកព័ត៌មានជាក់ស្ដែងក៏ដូចជាប្រភពព័ត៌មាននានាដែលបានផ្ដល់ឲ្យព័ត៌មានកម្ពុជាថ្មីក៏ដូចជាបណ្ដាញអ្នកសារព័ត៌មាននានានោះគឺផ្លូវនេះកំពុងតែរងការខូចជាច្រើនកន្លែងគឺចាប់តាំងពីផ្លូវចូលនៅចំណុចផ្លូវបំបីរហូតដល់ខុមអូបជនដែលជាប់ព្រំដែនកម្ពុជាថៃតែម្ដងបាទតាមការកត់សម្គាល់ផ្លូវដែលខូចគឺមានការប៉ើងកៅស៊ូស្បុតហើយនឹងត្រេះប្រហែងទៅតាមចម្ការផ្លូវក៏ដូចជានៅតាមទ្រុងផ្លូវផងដែរតាមតកម្មការផ្ដល់ព័ត៌មានរបស់ប្រជាពលរដ្ឋនៅក្នុងតំបន់ដងផ្លូវនេះគឺបានឲ្យបណ្ដាញព័ត៌មានយើងដឹងថាក្នុងមួយថ្ងៃមួយថ្ងៃមានរថយន្តធំធំប្រភេទទីដុកតំណែងជាច្រើនគ្រឿងជាពិសេសគឺរថយន្តធំៗដឹកស្រូវយកទៅលក់នៅប្រទេសថៃតែម្ដងបាទគឺក្នុងមួយថ្ងៃមួយថ្ងៃមានរាប់សិបគ្រឿងស្ទុបលឹះកំណត់ផងដែរបាទទីមួយនឹងការបិទធ្ងន់លីលំជាមួយនឹងមានទឹកជំនន់ជន់លិចនៅសងខាងផ្លូវផងនោះធ្វើឲ្យផ្លូវនេះរងការខូចខាតជាច្រើនកន្លែងដែលមានថាមិនទាន់នឹងដាក់សម្ពោធប្រើប្រាស់ជាផ្លូវការផងនោះផងនោះបាទបាទតាមការលើកឡើងរបស់លោកអើយគំសវណ្ណប្រធានមន្ត្រីសាធារណការខេត្តបន្ទាយមានជ័យបានផ្ដល់ឲ្យអ្នកសាព័ត៌មានដឹងថាផ្លូវនេះគឺជាគម្រោងសាធារណៈដោយក្រុមហ៊ុន OBE បាទរបស់ចិនដែលធ្វើការស្ថាបនាតាំងពីឆ្នាំ2011និងបានរួចរាល់នៅតាមឆ្នាំ2013តែផ្លូវនេះកំពុងតែស្ថិតនៅក្នុងការថែទាំរបស់ក្រុមហ៊ុនតែម្ដងតែបច្ចុប្បន្នគេឃើញថាផ្លូវនេះមានការខូចខាតជាលើផងដែរហើយបញ្ហានៃការខូចខាតនេះគឺលោកបានផ្ដល់ព័ត៌មានឲ្យដឹងថាគឺបណ្ដាលមកពីរថយន្តធំធំដឹកលើសទម្ងន់ជាច្រើនគ្រឿងហើយជាមួយនឹងការជាមួយនឹងចំនួនទឹកភ្លៀងដែលបានជន់លិចចន្លោះមកផងដែរបាទលោកក៏បានដឹងបន្តទៀតថាខាងមន្ត្រីសាធារណការខេត្តបន្ទាយមានជ័យបានស្នើសុំទៅអាជ្ញាធរខេត្តក៏ដូចជាទៅក្រសួងសាធារណការនិងសុខាភិបាលតែដើម្បីសុំដាក់ជំទីនទូទិញតែខាងក្រសួងមិនទាន់បានឆ្លើយតបទៅទេដោយសារតែការមូលហេតុដែលនាំឲ្យការស្នើសុំជំទីនទូទិញនេះដោយសារតែនៅខេត្តបន្ទាយមានជ័យមានកន្លែងឆ្លងរជនមួយកន្លែងដែលជាកន្លែងឆ្លងរជនអចលនពុំអាចចល័តជំទីនទៅទីតាំងផ្សេងដោយគ្មានការអនុញ្ញាតបានទេដោយស្ថានភាពផ្លូវផ្លូវនេះបច្ចុប្បន្នមានការដឹកជញ្ជូនលើកំណត់ទៅលោកស្នើសុំទៅអាជ្ញាធរខេត្តទៅទូក្រសួងសាធារណការដើម្បីធ្វើការចល័តជំទីនពុទ្ធិនិតរជនដែលស្គប់ចំណេញលើកំណត់ទៅតាមផ្លូវនេះដែលធ្វើឲ្យផ្លូវខូចខាតជាច្រើនចម្លែកផងដែរចា៎លោកអេប៉ៅពាក់ព័ន្ធទៅនឹងផ្លូវ 258D នេះថាតើមានប្រវែងប្រហែលប្រមាណដែរហើយនៅក្នុងនោះប្រវែងនៃការខូចខាតនឹងច្រើនទេបើយើងអាចគុណជាប្រវែងប្រមាណគីឡូដែរនៅក្នុងចន្លោះដែលខូចខាតនៅក្នុងទំហំដូចដែលយើងបានឃើញនៅក្នុងរូបភាពអំបញ្ញមិញនេះចា៎បាទផ្លូវនេះបើតាមការអានរបស់លោកប្រធានមន្ត្រីសាធារណការខេត្តបន្ទាយមានជ័យបានឲ្យដឹងថាផ្លូវនេះមានប្រវែងជិត26គីឡូម៉ែត្រដែលជាទំហំនៃការខូចខាតនោះមិនទាន់អាចគណនាថាមានប្រវែងប្រមាណទេតែការខូចខាតនោះយើងឃើញថាជាក់ស្ដែងមានប្រមាណជាជាង20កន្លែងផងដែរបាទចា៎អញ្ចឹងជាង26គីឡូម៉ែត្រចា៎គឺជាង20កន្លែងគឺ
ប្រកាសជាសឹងតែសោះទៅហើយចឹងចឹងប្រជាពលរដ្ឋប្រកាសជាពិបាកនៅក្នុងការធ្វើដំណើរអ្វីដែលសំខាន់គឺផ្លូវនេះទើបតែធ្វើហើយនៅដើមឆ្នាំ2013ទេហើយចំពោះគណៈពេលដែរមានបញ្ហាចំនួនទឹកភ្លៀងនោះសម្រាប់ផ្លូវនេះលិចតែម្ដងឬក៏យ៉ាងម៉េចដែរលោកអេប៉ៅចា៎បាទផ្លូវនេះខាងចាប់តាំងពីស្ថាបនារួចរាល់លោកមកគឺពុំមានលិចនោះទេបាទគាត់ថាចំនួនបានជន់លិចនៅជើងផ្លូវបាទក៏ដូចជាចិញ្ចើមផ្លូវគឺមិនទាន់ដល់ថ្នាក់លិចនៅនោះទេបាទចាអញ្ចឹងលិចនៅតាមមកគេមផ្លូវបើន័យថាឥឡូវនេះវានៅបៀមសំណើមចាអញ្ចឹងបៀមសំណើមទឹកនៅជាប់ទៅនឹងកៅស៊ូអញ្ចឹងបើសិនជារថយន្តធ្ងន់កិនពីលើទៀតវាអាចធ្វើឲ្យខូចចាផ្លូវចិញ្ចើមផ្លូវឬក៏ខូចនៅផ្លូវកន្លែងណាដែលវាមាននៅបៀមសំណើមទឹកអញ្ចឹងនេះគឺជាកត្តាមួយដែរដែលសម្រាប់ក្រុមហ៊ុនស្ថាបនារួមជាមួយនឹងខាងក្រសួងសាធារណការក៏ត្រូវតែមានការមើលទៅលើបញ្ហាផ្លូវនេះជាពិសេសក៏ត្រូវតែរឹតបន្តឹងចំពោះការដឹកលើសទម្ងន់ចាការដឹកលើសទម្ងន់នេះគឺជាកត្តាដែលសំខាន់មែនតើនៅក្នុងការធ្វើឲ្យខូចខាតផ្លូវនៅក្នុងគណៈពេលដែរមានទឹកវាបៀមសំណើមឬក៏ទឹកភ្លៀងចាលិចនៅតាមចិញ្ចើមផ្លូវបែបនេះវាមិនចោតជាបញ្ហាសំខាន់ទេតែប៉ុន្តែវាជាផ្នែកមួយដែលធ្វើឲ្យខូចខាតផ្លូវដែរក៏ប៉ុន្តែការណាបើសិនជាយើងដឹកលើសទម្ងន់ទៀតវាអាចឈានទៅដល់ផ្លូវនោះខូចកាន់តែឆាប់តែម្ដងអរគុណណាស់លោកអេប៉ៅចំពោះព័ត៌មាននេះមានអ្វីបន្ថែមទៀតទេលោកអេប៉ៅចា៎បាទអើយសូមបញ្ជាក់បន្ថែមផងដែរថាមូលហេតុដែលធ្វើឲ្យផ្លូវនេះខូចធ្ងន់ធ្ងរដល់ថ្នាក់នេះមិនទាន់នៅស្ថានភាពសម្ពោធនេះគឺនឹងតាមការសង្កេតនោះឃើញរថយន្តជីកគប់ដែរបាទប្រភេទជារថយន្តធុនយាក់ក្នុងមួយថ្ងៃមួយថ្ងៃបើតាមប្រមាណដែលភាគីឆៃបើឲ្យនាំត្រូវឬអង្គរចេញនោះគឺមួយថ្ងៃយ៉ាងតិចណាស់ក៏30គ្រឿងដែរបាទតែជំនុំទាំងនេះធ្វើឲ្យផ្លូវមិនអាចចូលទងនឹងជំនុំនេះរួចទេបាទចាអញ្ចឹងចំពោះរថយន្តទាំងអស់នោះដែរលោកអេប៉ៅមានកំណត់ទេកំណត់ថាឲ្យដឹកនៅលើទម្ងន់ប៉ុណ្ណាទេហើយខាងសមត្ថកិច្ចមានការត្រួតពិនិត្យទេពាក់ព័ន្ធទៅនឹងរថយន្តដែលទម្ងន់យ៉ាក់ដឹកធ្វើឲ្យខូចខាតផ្លូវបែបនេះចា៎បាទដូចបានជំរាបខាងលើផងដែរបាទថាដោយសារតែខេត្តបន្ទាយមានជ័យមានកន្លែងត្រួតពិនិត្យការដឹកជញ្ជូនយានយន្តគ្រប់ប្រភេទនៅចំណុចពោធិ៍ដំរីដោយឡែកផ្លូវចំពោះទៅកាន់ព្រំដែនអូបេជន់នេះគឺមិនទាន់ដល់ចំណុចដែលជញ្ជីងខ្លាំងនោះទេដូច្នេះជញ្ជីងមិនអាចចល័តមកខ្លាំងបានទេតែធ្វើឲ្យបញ្ហាទីនេះហើយធ្វើឲ្យក្រុមអ្នកដឹកជញ្ជូនជាពិសេសគឺក្រុមអ្នករត់រថយន្តធុនធំទាំងអស់មានឱកាសអាចដឹកជញ្ជូនតាមតែដំណឹងចិត្តលើកការកំណត់របស់ច្បាប់បាទ